ឺបើកបង្ហាញនៅទីនេះគឺជាលើកដំបូងគឺវិឡាហុងស៊ុយនៅពេលដែលផ្ទះដែលធ្វើហើយកាលណាយើងរៀបយើងកែហុងស៊ុយធម្មតាអ្វីដែលកែនឹងការដែលធ្វើមកតម្រូវហុងស៊ុយអញ្ចឹងវាខុសគ្នាវិឡាហុងស៊ុយមានវិឡាបែរទៅទិសធាតុទឹកទិសធាតុឈើធាតុភ្លើងធាតុដីនិងធាតុមាសដែលយើងរត់ប្រព័ន្ធទឹកខាងក្រៅសម្បីតែប្រព័ន្ធទឹកធ្វើមិនក្តៅឲ្យចូលពីទិសហេងហើយឲ្យចេញពីទិសសូរអញ្ចឹងវិឡាហុងស៊ុយភាគច្រើនគឺសល់ពីមុខផ្ទះយ៉ាងទាបបំផុតគឺ7ម៉ែត្រកន្លះចង់ដឹងថាវិឡាហុងស៊ុយនោះយ៉ាងណានោះគំពេចតាមដានទស្សនាទាំងអស់គ្នាណាព្រោះហុងស៊ុយមិនមែនគឺជារឿងងុលហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានហើយនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រអ្នកជនអនុញ្ញាតស្វាគមន៍មកកាន់សប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រប្រិមត្តទូរទស្សន៍អ្នកជននៅក្នុងថ្ងៃនេះបើលោកអ្នកកំពុងតែបើកចំចាពួកយើងកំពុងតែ on air នៅលើកញ្ចក់ទូរទស្សន៍ភាគនៅក្នុងថ្ងៃនេះធានាថាលោកអ្នកប្រកបជាបាននៅប្រយោគយ៉ាងច្រើនលើសលប់តែម្ដងពីព្រោះថាថេបមួយនេះគឺជាថេបពិសេសមែនតើបាទពីកម្មវិធីរបស់យើងក៏មិនអាចខ្វះបានផងដែរនៅអ្នកជំនាញខាងហុងស៊ុយរបស់យើងដែលគាត់គឺជាអគ្គនាយិការបស់ស្ថាប័ន Master នៅលីហុងស៊ុយគឺអ្នកគ្រូណាលីចាជម្រាបសួរអ្នកគ្រូមិញជម្រាបទូរទស្សនិកជនថាថេបនេះថេបពិសេសពីព្រោះថាថ្មីថ្មីនេះអ្នកគ្រូនាងខ្ញុំបានឃើញ Facebook ផ្ទាល់ខ្លួនរបស់អ្នកគ្រូបានបង្ហោះវិឡាហុងស៊ុយវិឡាហុងស៊ុយដែលអ្នកគ្រូបានបង្ហោះនៅអមជាមួយនឹងរូបភាពជាច្រើនមានក្នុងផ្ទះមានខាងក្រៅផ្ទះមានឆ្វេងមានស្ដាំអញ្ចឹងណាចាស់ជាលក្ខណៈដេកព័ផ្សេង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 គ្នាតែគ្រូបានសរសេរថាវិឡាហុងស៊ុយមានតាមតម្រូវតាមគ្រប់ធាតុក្នុងបន្ទប់តម្រូវតាមធាតុរបស់អ្នកដែលរស់នៅចាតើវិឡាហុងស៊ុយហ្នឹងជាមួយអ្នកគ្រូត្រូវជាបីគ្នាអានេះនិយាយពីប្រវត្តិមែនទេចាចាតាមធម្មតានៅពេលដែលខ្ញុំមកដល់សុខខ្មែរបាទគឺនៅពេលដែលទៅរៀបហុងស៊ុយអីគេគឺផ្ទះដែលធ្វើហើយចាបាទចាហើយមួយទៀតនៅពេលដែលផ្ទះដែលធ្វើហើយកាលណាយើងរៀបយើងកែហុងស៊ុយធម្មតាអ្វីដែលកែនឹងការដែលធ្វើមកតម្រូវហុងស៊ុយអញ្ចឹងវាខុសគ្នាបាទខុសគ្នាឆ្ងាយមែនតើអញ្ចឹងខ្ញុំគិតថាបើសិនជានឹងបំណងខ្ញុំណាចាបើសិនជាខ្ញុំឌីហ្សាញវីឡាហុងស៊ុយតាមស្តង់ដារហុងស៊ុយ 100% ហើយសាងសង់នៅក្នុងដីដែលមានហុងស៊ុយបាទ 100% បានន័យថាឆៃភូមិល្អមែនតើអាហ្នឹងគុនយើងចង់សូស្នាដៃយើងចង់បង្ហាញពីស្នាដៃយើងថានៅពេលណាដែលយើងឌីហ្សាញវីឡាហុងស៊ុយដែលល្អហើយនៅនឹងដីហុងស៊ុយដែលល្អអញ្ចឹងអ្នកដែលនៅរោ1ឆ្នាំស្មើនឹងគេ10ឆ្នាំនឹងវីឡាដែលខ្ញុំធ្លាប់តែរៀបឲ្យគេហ្នឹងគឺផ្ទះដែលគេធ្វើហើយអញ្ចឹងយើងទៅរៀបគឺគាត់តែកែយើងអត់បានរៀបឲ្យអស់ពីសមត្ថភាពអ្វីដែលយើងប្រើទេចាអញ្ចឹងកាលហ្នឹងគឺថាបើសិនជាខ្ញុំឌីហ្សាញជាវិឡាហុងស៊ុយសង់លើផ្ទះសង់លើលើដីហុងស៊ុយអាហ្នឹងគឺយើងអាចនឹងសាងសង់បាត់វិឡាដែលមានហុងស៊ុយ perfect បានចាអញ្ចឹងហើយគាត់ថាហ្នឹងក៏ជាស្នាដៃគឺចង់សាងស្នាដៃសាងគេឈ្មោះឲ្យឃើញថាអូផ្ទះហុងស៊ុយគឺគេដេកអញ្ចឹងអូអញ្ចឹងផ្ទះហុងស៊ុយជាមួយនឹងផ្ទះធម្មតាខុសគ្នាដោយអ្នកគ្រូបានជម្រាបអញ្ចឹងសម្រាប់ចាស់
គេហៅថាដំណើរដើមតោងដែលបង្កើតឲ្យមានវិឡាហុងស៊ុយនេះគឺដោយសារតែអ្នកគ្រូតែងតែចេញទៅរៀបហុងស៊ុយឲ្យគេប៉ុន្តែលោកដារីអូដឹងទៅថាមុននឹងរៀបហុងស៊ុយចាផ្ទះនឹងតែងពីកាលយើងអត់ដឹងចាផ្ទះនឹងបុកគ្រឹះថ្ងៃណាក៏យើងអត់ដឹងចាផ្ទះនឹងត្រូវមានអ្វីជាច្រើនដែលជាប្រវត្តិផ្ទះនឹងយើងអត់ដឹងទេប៉ុន្តែគ្រាន់តែយើងចូលទៅដល់នៅបច្ចុប្បន្នភាពនៃផ្ទះនឹងគឺជុំវិញផ្ទះនឹងមានអីខុសអ្នកគ្រូកែបាទប៉ុន្តែវិឡាហុងស៊ុយលក្ខណៈពិសេសគឺតាំងតែពីចាប់បុកគ្រឹះដែកដំបូងគឺនៅលើស្នាដៃអ្នកគ្រូទាំងអស់ថ្ងៃល្អភូមិសាស្ត្រល្អម៉ោងល្អទីតាំងល្អគ្រប់យ៉ាងគឺនៅលើដៃរបស់អ្នកគ្រូទាំងអស់ហើយអ្នកទាំងអស់នេះខ្ញុំជឿជាក់ថាអ្នកដែលជាប្រិមិត្តរបស់ចាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រគឺសឹងតែជឿជាក់នៅលើស្នាដៃអ្នកគ្រូអញ្ចឹងហើយគ្រប់ដំណើរការគ្រប់ពិសេសគឺនៅលើដៃអ្នកគ្រូទាំងអស់សម្រាប់វិឡាហុងស៊ុយមួយនេះហើយអ្នកគ្រូសម្រាប់ការដេគ័រការ design អ្នកគ្រូយកដែលថាគិតដល់របៀបណាដែលថាចេញមកពីការដេគ័រការ design បែបនេះតាមធម្មតាចិនសាយមួយមួយគឺគាត់ត្រូវមាន concept ការ design លក្ខណៈហុងស៊ុយស្រាប់ហើយដូចខ្ញុំមុននឹងចេញមកគឺខ្ញុំរៀននៅថៃខ្ញុំរៀននៅសិង្ហបុរីទៀតចានៅសិង្ហបុរីគ្រូរបស់ខ្ញុំជាចិនសាយលំដាប់អន្តរជាតិហើយក៏ជាអ្នក design បាទចាអ្នកចា design លក្ខណៈហុងស៊ុយនៅសិង្ហបុរីអញ្ចឹងគ្រប់អាគារដែលគាត់ design ឲ្យនៅសិង្ហបុរីមិនថាជាអាគារមិនថាជាវិឡាថាជាផ្ទះយើងទៅសិក្សាពីគាត់អញ្ចឹងនៅពេលដែលយើងរៀនយើងបានយល់ដឹងថាផ្ទះបែបណាដែលយើង design ទៅចេញមកល្អដល់យើងមិនចាំបាច់កែប្រែចាហ្នឹងហើយយើងគិតថាបើសិនជាខ្ញុំរៀបគឺទី1គឺឲ្យបញ្ចេញស្នាដៃហ្មងថានេះហើយគឺវិឡាហុងស៊ុយ perfect ចាដែលមិនមែនជាផ្ទះដែលធ្វើឲ្យយើងទៅកែទេចាអញ្ចឹងតាំងពីដើមមកទី1ហេតុអីបានខ្ញុំនិយាយថាវិឡាហុងស៊ុយហ្នឹងល្អខ្លាំងទី1វិឡាហុងស៊ុយមិនបានសង់នៅលើដីធម្មតាទេបើសិនជាវិឡាហុងស៊ុយសង់នៅលើដីធម្មតាវាដូចជាបរិយាទូទៅប៉ុន្តែគ្រាន់តែវាល្អជាងបរិយាទូទៅដោយសារអីវាជាប្រភេទជាផ្ទះហុងស៊ុយអញ្ចឹងល្អដែរល្អ1គុណនឹង3គុណនឹង4ឬគុណនឹង5ប៉ុន្តែបើសិនជាវិឡាហុងស៊ុយហ្នឹងសង់នៅលើដីហុងស៊ុយដែលមានចៃភូមិល្អភូមិសាស្ត្រល្អទឹកខ្យល់ដែលល្អអញ្ចឹងវិឡាហុងស៊ុយហ្នឹងនឹងប្រែប្រួលរូបចាប់ពី1គុណនឹង3ឬ1គុណនឹង5ទៅជា1គុណនឹង10បាទចាហ្នឹងចំណុចខ្លាំងរបស់ហុងស៊ុយគឺនៅកន្លែងហ្នឹងអញ្ចឹងនៅពេលដែលយើងបុកគ្រឹះកាលណាយើងបុកគ្រឹះ start ទី1យើងត្រូវដឹងថាតើផ្ទះហ្នឹងវិឡាហុងស៊ុយហ្នឹងបែរទៅណាវិឡាហុងស៊ុយមានវិឡាបែរទៅទិសធាតុទឹកទិសធាតុឈើធាតុភ្លើងធាតុដីនិងធាតុមាសអញ្ចឹងទាំងអស់មាន5វិឡាអ្នកគ្រូមាន5ទិសអូចាអញ្ចឹងបើសិនជាឧបមាថាមិនមែនថាអូវិឡាហុងស៊ុយអ្នកណាចង់ទៅទិញគឺយកលក់ឲ្យគឺអត់ទេបាទសួរទី1ទៅដឹងថ្ងៃខែឆ្នាំកណាត់យើងតើយើងត្រូវវិឡាបែរទៅទិសណាអញ្ចឹងយើងនឹងសម្លេចឲ្យទៅនៅនឹង0ទិសទាំងសម្រាប់រាសីយើងហ្មងបាទចានៅពេលដែលយើងដឹងថាអូខេរាសីយើងធៀបឈើធៀបឈើយើងត្រូវយកវិឡាប្រភេទណារូបបែបការឌីហ្សាញប្រភេទណាដើម្បីតម្រូវនឹងរាសីរបស់យើងអញ្ចឹងយើងទៅនៅនឹងដីហុងស៊ុយវិឡាហុងស៊ុយបាយចំទិសធាតុឈើហ្នឹងចាអញ្ចឹងគឺការដេគ័រតម្រូវប្រចាំផ្ទះមិនមែនដេគ័រលក់ទូទៅទេចាហ្នឹងហើយបានខ្ញុំថាអូខេបើសម្រាប់ផ្ទះបាយធាតុឈើគួរឌីហ្សាញម៉ូដបែបណាផ្ទះសម្រាប់បាយទិសធាតុមាសនិងទិសធាតុទឹកគួរឌីហ្សាញបែបណាចាអញ្ចឹងគឺយើងចែកជា2 zone ចាធាតុឈើភ្លើងអញ្ចឹងអ្វីដែលដូចគ្នាគឺផ្ទះដែលបាយទិសធាតុឈើនិងធាតុភ្លើងបាទម៉ូតតែមួយអញ្ចឹងផ្ទះដែលធាតុភ្លើងម៉ូតតែមួយចាធាតុដីធាតុមាសនិងទឹកក៏ម៉ូតតែមួយអញ្ចឹងបានតែម៉ូតផ្សេងគ្នាទៀតអញ្ចឹងបើសិនជាស្រាប់តែគាត់មិនស្រឡាញ់ផ្ទះដែលម៉ូតដូចទិសធាតុទឹកទេគាត់បាយជាស្រឡាញ់ម៉ូតផ្ទះប្រភេទម៉ូតផ្ទះដែលបាយទិសធាតុឈើតែបាយទៅទិសធាតុទឹក
ចាក៏បានដូចគ្នាតែដូរពណ៌ចាអរគុណច្រើនប្រិមត្តទ្រុទេសនិកជនឥឡូវនៅក្នុងវគ្គនេះចាយើងជម្រាបជូនប៉ុណ្្នេះសិនចាដោយសារតែម៉ោងកម្មវិធីរបស់យើងខោចប៉ុន្តែនៅក្នុងវគ្គក្រោយយើងមាន2វគ្គបន្តទៀតដែលនឹងជម្រាបជូនលោកអ្នកអស់តទៅជាមួយនឹងវីឡាហុងស៊ុយខណៈនេះពួកយើងទាំងអស់គ្នាសូមអរគុណសម្រាប់បន្តិចសិន